ប្រព័ន្ធកាយរណបរបស់សហរដ្ឋអាមេរិកស្វែងរកទីតាំងរុស្ស៊ីពង្រាយក្បាលគ្រាប់និងឃ្លីអែរបតាមសេចក្តីរាយការណ៍របស់សារព័ត៌មានមីត្រូយូខេចុះផ្សាយកាលពីថ្ងៃទី4កញ្ញាបានដឹងថាក្រុមស្រាវជ្រាវរបស់សហរដ្ឋអាមេរិកតាមរយៈប្រព័ន្ធផ្កាយរណបបានរកឃើញនៅអ្វីដែលហៅថាទីតាំងនៃការពង្រីកគ្រាប់នុយក្លេអ៊ែរនិងទីតាំងនៃមីស៊ីលបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរនៅលើទឹកដីនៃប្រទេសរុស្ស៊ីក្រុមស្រាវជ្រាវរបស់សហរដ្ឋអាមេរិកពីក្រុមបានកំណត់អត្តសញ្ញាណឃើញនៅទីតាំងដាក់ពង្រីកក្បាលគ្រាប់នុយក្លេអ៊ែរនិងមីស៊ីលបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរគឺមីស៊ីល 9M730 នៅមជ្ឈមណ្ឌលរបស់វៀតមួយដែលស្ថិតនៅចម្ងាយ295ម៉ាយភាគខាងជើងនៃទីក្រុងមូស្គូរូបភាពចាប់បានដោយផ្កាយរណប Planet Love កាលពីថ្ងៃទី26កក្កដានោះត្រូវគេរកឃើញនិងសិក្សាថាវាជាទីតាំងនៃការស្ទុកគ្រាប់នុយក្លេអ៊ែររបស់រុស្ស៊ីហើយទីតាំងមួយចំនួនត្រូវបានរុស្ស៊ីចាប់ផ្ដើមស្ថាបនាឡើងវិញថ្មីៗនេះក្រុមអ្នកស្រាវជ្រាវសហរដ្ឋអាមេរិកដែលតាមរយៈប្រព័ន្ធផ្កាយរណបនោះបានរកឃើញថាទីតាំងដ៏ធំនៃការស្ទុកគ្រាប់មីស៊ីលបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរត្រូវបានចាប់ឃើញដោយប្រព័ន្ធផ្កាយរណបហើយពេលនោះគេរកឃើញមានការចល័តក្បាលគ្រាប់នុយក្លេអ៊ែរចេញទៀតផងតែទីតាំងក៏ដូចត្រូវបានផ្កាយរណបរបស់សហរដ្ឋអាមេរិកចាប់បានទាំងអស់មីស៊ីលដែលអាចបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរនោះមានឈ្មោះថា 9M370 បូរ៉ែនវ៉េនស្និកដែលលោកពូទីនបានអះអាងតាំងពីឆ្នាំ2018ថាវាអាចផ្ទុកក្បាលគ្រាប់នុយក្លេអ៊ែរហើយមីស៊ីលនោះវាអាចរត់បានដល់ទៅ 12,400 ម៉ាយវាមានន័យថាវាអាចបាញ់បានគ្រប់ទីតាំងនៃពិភពលោកទាំងអស់ដោយបាញ់ចេញពីទឹកដីនៃប្រទេសរុស្ស៊ីនេះជាការបញ្ជាក់បន្ថែមទៀតដោយវិទ្យាស្ថានអន្តរជាតិសិក្សាយុទ្ធសាស្ត្រលោកពូទីនបានហៅមីស៊ីលបូរ៉ែនវ៉េស្និកដែលបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរនោះគឺគ្មានទេពិភពលោកមានតែរុស្ស៊ីទេដែលផលិតវាបាននេះតែយ៉ាងណារុស្ស៊ីបានធ្វើការសាកល្បងបាញ់មីស៊ីលម្ដងរួចហើយកាលពីឆ្នាំ2019ប៉ុន្តែបរាជ័យនៅក្នុងការសាកល្បងបាញ់មីស៊ីលបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរនេះរុស្ស៊ីមិនបានបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរទេនៅពេលបាញ់ធ្វើតេស្តនេះដែលឆ្នាំ2019ប៉ុន្តែវាផ្ទុះគ្នានៅពេលវាបាញ់នៅលើលំហអាកាសនៃសមុទ្រសហើយសម្លាប់អ្នកឯកទេសរបស់រុស្ស៊ីដល់តែ5អ្នកជាអ្នកឯកទេសផ្នែកនុយក្លេអ៊ែរទៀតផងតែចំត្រូវមកទៀតនៅក្នុងឆ្នាំដរាយនេះរុស្ស៊ីធ្វើការសាកល្បងជាថ្មីទៀតដែលគេថាអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរទៀតផងតែពេលនោះក៏បរាជ័យទៀតហើយធ្វើឲ្យសាយភាយវិស្វកម្មនៃក្បាលគ្រាប់នុយក្លេអ៊ែរទៀតនេះដូចនឹងស្ថានភាពនៃការផ្ទុះរោងចក្រនុយក្លេអ៊ែររបស់រុស្ស៊ីនៅឆឺណូបៃហើយអ្វីបានជាសហរដ្ឋអាមេរិកបញ្ជូនផ្កាយរណបទៅស្រាវជ្រាវនិងស៊ើបរកទីតាំងដែលរុស្ស៊ីពង្រីកក្បាលគ្រាប់នុយក្លេអ៊ែរនិងឃ្លាំងស្តុកក្បាលគ្រាប់នុយក្លេអ៊ែរនោះប្រភេទនេះគេថាសង្គ្រាមនុយក្លេអ៊ែរគឺផុសរួចបំផុតដែលរុស្ស៊ីអាចជាអ្នកបញ្ឆេះសង្គ្រាមនេះផ្ទុះឡើងបើករណីលោកវ្លាឌីមៀពូទីនធ្លាក់ក្នុងការបរាជ័យធ្ងន់ធ្ងរបំផុតចំពោះមជ្ឈដ្ឋានរបស់លោកពូទីនដែលមិនអាចឈ្នះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនហើយចាំមិនចាំវាក្លាយទៅជាសង្គ្រាមមួយថ្មីទៀតគឺសង្គ្រាម NATO និងរុស្ស៊ីរុស្ស៊ីធ្លាប់បានព្រមានសហរដ្ឋអាមេរិកនិងព្រមាន NATO ជាញឹកញាប់ហើយថាបើរុស្ស៊ីធ្លាក់ក្នុងសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកសង្គ្រាមជាមួយនឹងក្រុម NATO គឺរុស្ស៊ីមិនទុកក្បាលគ្រាប់នុយក្លេអ៊ែរនៅក្នុងឃ្លាំងទៀតនោះទេត្រូវតែបញ្ចេញអាវុធផ្លៃលោកនេះប្រយុទ្ធនៅលើសមរភូមិជាថ្មីម្ដងទៀតរុស្ស៊ីជាប្រទេសធំជាងគេបំផុតដែលមានក្បាលគ្រាប់នុយក្លេអ៊ែរច្រើនជាងសហរដ្ឋអាមេរិកទៅទៀតគេថារុស្ស៊ីមានក្បាលគ្រាប់នុយក្លេអ៊ែរប្រភេទអនុភាពបំផុតនិងប្រភេទមធ្យមរហូតដល់ទៅ6000គ្រាប់ឯណោះ
សហរដ្ឋអាមេរិកមានក្បាលគ្រាប់ nuclear ដល់ទៅ 5,550 គ្រាប់តែបារាំងមាន280 គ្រាប់អង់គ្លេសមាន225 គ្រាប់សហរដ្ឋអាមេរិកដាក់ពង្រាយក្បាលគ្រាប់ nuclear នេះនៅលើទឹកដីនៃអឺរ៉ុបចំនួន5ប្រទេសរួចទៅហើយមានដូចជានៅលើទឹកដីនៃប្រទេសអាល្លឺម៉ង់ប្រទេសហូឡង់ប្រទេសបាល់សិកប្រទេសទូគីនិងប្រទេសអ៊ីតាលីចំក្រោយនេះប្រទេសប៉ូឡូនកំពុងតែស្ទៀនទីអាចារ៉ុតអាមេរិកដាក់ពង្រាយក្បាលគ្រាប់ nuclear នៅលើទឹកដីរបស់ប៉ូឡូនផងដែរតែសហរដ្ឋអាមេរិកមិនទាន់សម្រេចយុទ្ធីតែយ៉ាងណាសហរដ្ឋអាមេរិកដែលប្រំប្រែងនៃការទប់ស្កាត់នុយក្លេអ៊ែរជាសង្គ្រាមដែលរុស្ស៊ីបញ្ឆេះសង្គ្រាមនុយក្លេអ៊ែរនោះសហរដ្ឋអាមេរិកមានការប្រំប្រែងខ្លាំងណាស់បើទោះជាសហរដ្ឋអាមេរិកមិនទាន់គិតថារុស្ស៊ីអាចឈានដល់ការទប់ស្កាត់នុយក្លេអ៊ែរក៏ដោយនោះចំក្រោយនេះគេសង្កេតឃើញសហរដ្ឋអាមេរិកបានជាជាមដាក់ពង្រាយមីស៊ីលដើម្បីបញ្ចប់មីស៊ីលរបស់រុស្ស៊ីប្រឆាំងរុស្ស៊ីដែលប្រហារដោយក្បាលគ្រាប់នុយក្លេអ៊ែរទៅលើទីតាំងណាមួយនៃពិភពលោកសហរដ្ឋអាមេរិកដាក់ពង្រាយមីស៊ីលដែលមានសមត្ថភាពបាញ់មីស៊ីលបំភាក់ក្បាលគ្រាប់នុយក្លេអ៊ែរនៅលើទឹកដីអឺរ៉ុបនិងនៅលើទឹកដីរបស់សហរដ្ឋអាមេរិកខ្លួនគេផងដែរនៅលើពិភពលោកនេះប្រទេសដែលមានក្បាលគ្រាប់នុយក្លេអ៊ែរគឺមាន9ប្រទេសគឺមានប្រទេសរុស្ស៊ីនេះហើយសហរដ្ឋអាមេរិកបារាំងអង់គ្លេសតៃចិនជាប្រទេសមានក្បាលគ្រាប់នុយក្លេអ៊ែរធំទី3នៃពិភពលោកដែលតាមដំណឹងមកថាមាន350គ្រាប់កូរ៉េខាងជើងក៏មានក្បាលគ្រាប់នុយក្លេអ៊ែរផងដែរមានប្រមាណជា30គ្រាប់ប្រទេសប៉ាគីស្ថានមានប្រមាណជា166គ្រាប់ឥណ្ឌាមានប្រមាណជា156គ្រាប់ចំណែកអ៊ីស្រាអែលដែលនៅក្នុងរបបមជ្ឈបពីក៏មានក្បាលគ្រាប់នុយក្លេអ៊ែរផងដែរអាចមានដល់ទៅ90គ្រាប់អ៊ីរ៉ង់ក៏កំពុងជាជាមប្រាត់ក្បាលគ្រាប់នុយក្លេអ៊ែរផងដែរប៉ុន្តែនៅក្រុមការត្រួតពិនិត្យយ៉ាងតឹងរ៉ឹងរបស់គណៈនាយកធម្មពលអាតូមិកអន្តរជាតិអង្គការសហប្រជាជាតិដែលហាមប្រទេសនេះមិនឲ្យមានការផលិតក្បាលគ្រាប់នុយក្លេអ៊ែរលុបទីពួកមន្ត្រីកម្ពុជារបស់ដែលមានក្រុមប្លង់មានដូចជាអតីតប្រធានាធិបតីដែលបច្ចុប្បន្នជានាយករងទី1នៃក្រុមប្រឹក្សាសន្តិសុខជាតិលោកនីមីទ្រីមែតវិនឌីវនិងអ្នកឃោសនានិយមរបស់លោកពូទីនតែងតែបញ្ឆេះឲ្យលោកពូទីនទូអាវុធនុយក្លេអ៊ែរដើម្បីកំទេចពិភពលោកជាពិសេសក្តោបរុញឲ្យលោកពូទីនវាយប្រហារអ៊ុយក្រែនដោយអាវុធនុយក្លេអ៊ែរដើម្បីឲ្យអ៊ុយក្រែនចុះចាញ់សង្គ្រាមនៅពេលនេះរុស្ស៊ីកំពុងធ្វើចលនានៃសកម្មភាពកងទ័ពនុយក្លេអ៊ែររួចទៅហើយចំក្រោយនេះរុស្ស៊ីធ្វើសកម្មភាពនៃការធ្វើសម្យុទ្ធកងទ័ពនុយក្លេអ៊ែរចំនួន3លើកមកហើយការធ្វើសម្យុទ្ធម្ដងម្ដងនោះគឺមានការដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរទៀតផងក្បាលគ្រាប់នុយក្លេអ៊ែរប្រភេទតតិចប្រភេទមធ្យមនិលនិងគ្រាប់ប្រភេទមធ្យមនោះគឺរុស្ស៊ីតែងតែធ្វើសម្យុទ្ធទ័ពប្រភេទនេះហើយក្បាលគ្រាប់នុយក្លេអ៊ែររុស្ស៊ីប្រភេទតតិចនេះក៏មាននៅលើទឹកដីសហព័ន្ធរបស់ខ្លួននៅបេឡារុសផងដែរដែលបេឡារុសជាប់នឹងប្រទេសអ៊ុយក្រែនចាប់តាំងពីសង្គ្រាមរុស្ស៊ីជំពាក់អ៊ុយក្រែនទុះឡើងគឺរុស្ស៊ីនិងសហរដ្ឋអាមេរិកបានបញ្ឈប់ការចរចាអំពីការកាត់បន្ថយអាវុធនុយក្លេអ៊ែរសន្ធិសញ្ញា New START ជាសន្ធិសញ្ញាហាមសាយភាយអាវុធនុយក្លេអ៊ែរត្រូវបានរុស្ស៊ីបោះបង់ចោលដោយសារតែទីក្រុងមូស្គូប្រតិកម្មចំពោះទីក្រុងវ៉ាស៊ីនតោនបញ្ជូនអាវុធយ៉ាងសម្បើមទៅឲ្យអ៊ុយក្រែនអ្នកជំនាញនៅអ្នកវិភាគបារម្ភថាបើអ៊ុយក្រែនអាចឈានទៅដល់ការឈ្នះសង្គ្រាមជាពីរបស់រុស្ស៊ីជាមួយនឹងការដែលអ៊ុយក្រែនអាចយកកាន់កាប់បានជ្រុយអបតិក្រិកមីអតីតដែនដីរបស់ខ្លួននោះពីនោះហើយដែលពិភពលោកត្រូវបារម្ភបំផុតអំពីរុស្ស៊ីបាញ់បាក្រប់នុយក្លេអ៊ែរតតិចទៅលើប្រទេសអ៊ុយក្រែនអតីតប្រធានាធិបតីរុស្ស៊ីដែលជាដៃស្ដាំរបស់លោកពូទីនឌីមីទ្រីមែតវិនឌីវតែងតែប្រមានថារុស្ស៊ីបាត់បង់ជ្រុយអបតិក្រិតមីគឺរុស្ស៊ីត្រូវតែរកតម្លៃសមមកវិញហើយគឺត្រូវតែបាត់ប្រហារក្បាលគ្រាប់នុយក្លេអ៊ែរចូលទៅអ៊ុយក្រែនដែលលោកប្រមានថានេះជាការបិទបញ្ចប់សង្គ្រាមបើរុស្ស៊ីមិនយកមកវិញបានជ្រុយអបតិក្រិតមីត្រូវតែអ៊ុយក្រែនធ្លាក់នៅក្នុងការវាយប្រហារដោយអាវុធនុយក្លេអ៊ែររបស់រុស្ស៊ី
តែសម្រាប់ប្រធានាធិបតីអ៊ុក្រែនវ៉ូឡូឌីមៀរស៊ែលែនស្គីតែងតែប្រាប់ពិភពលោកថាសង្គ្រាមនុយក្លេអ៊ែរវាពិបាកក្នុងការផ្ទុះណាស់ដែលលោកជឿតិចតួចទេថារុស្ស៊ីអាចនឹងបាញ់ក្បាលគ្រាប់នុយក្លេអ៊ែរចូលទឹកដីអ៊ុក្រែនប៉ុន្តែលោកទទូចថាទោះយ៉ាងណាត្រូវឈ្នះឲ្យបានការធ្វើសង្គ្រាមរបស់លោកពូទីនហើយថាអាវុធនុយក្លេអ៊ែរត្រូវតែចាត់ទុកថាវាជាដំណាក់កាលចុងក្រោយចំពោះអ្នកសង្កេតការព្រមានថាបើរុស្ស៊ីបាញ់ក្បាលគ្រាប់នុយក្លេអ៊ែរចូលទៅអ៊ុក្រែនមានអាចនឹងទាញទៅរកសង្គ្រាមអឺរ៉ុបទៅវិញតែម្ដងវាជាសង្គ្រាម NATO និងរុស្ស៊ីប្រណាតូព្រមានទីក្រុងមូស្គូហៅថាកុំបញ្ឆេះសង្គ្រាមនុយក្លេអ៊ែរឲ្យសោះ